But វគ្គនេះគឺយើងខ្ញុំភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមបណ្ដាខេត្តទី1ដូចជួបលោកកំហៃដែលប្រចាំការនៅខេត្តប្រសេនុជូនភារៈទៅលោកបត្រាឆ្លើយឆ្លងមកសុំជឿបាទជម្រាបសួរលោកកំហៃបាទជម្រាបសួរលោកបត្រាផងដែរបាទបាទព្រឹកនេះមានព័ត៌មានអ្វីដែរបាទបាទព្រឹកនេះមានព័ត៌មានមួយគឺជនរងគ្រោះចំនួន3នាក់ដែលបានលេចទូកដោយសារសន្លងពីម៉ោង បាទទុំនេសាទដែលត្រូវសឡងក្បាលសឡងដឹកជីម៉ង់បុកពលិចនៅកណ្ដាលសំលំហសមុទ្រត្រូវបានរកឃើញហើយនៅងំមកកាន់ដីគោកនៅកំពង់ផែទឹកសន្ធៅនៅព្រឹកថ្ងៃទី5ហើយបានរកឃើញនៅព្រឹកថ្ងៃទី6ម្សិលមិញនេះបាទបាទបាទរួមលើផងថាទុំនេសាទខ្ញុំក្នុងគ្រួសងលើត្រូវបានក្បាលសឡងដឹកជីម៉ង់បុកបណ្ដាលឲ្យលិចក្នុងកណ្ដាលពេលកំពុងធ្វើការនេសាទត្រង់ចំណុចតំបន់មុខកោះមកស ត្រកទាំងខៅក្នុងខេត្តព្រះសីហនុនៅវេលាម៉ោង21នៅ30ទី5ថ្ងៃទី28ខែមករាឆ្នាំ2014បាទបណ្ដាលឯកកម្មកតទូកចំនួន5នាក់ក្នុងនោះ3នាក់បានស្លាប់នៅពីរនាក់បានរួចផុតជីវិតបាទចំណែកក្បាលអូសឡងបង្កខេត្តដែលបុកទូករួចរកកាត់ហេតុមានដើមបាទជាយើងបាទរត់គេចខ្លួនរហូតដល់ចំណុចត្រកស្រែម្បាលខេត្តត្រកកុងទៅបាទសមាជិកពលីសប្រើចាំបានបាទ បាទក្បាលសឡងបង្កដែលពាក់ព័ន្ធមកទុំនេសាទខាងលើនេះមានឈ្មោះអឹមអេសត្រេនស្ពតអូសឡងចំនួនគ្រឿងស្ទុកដោយជីម៉ង់មានតែកងចំនួន2នាក់មានឈ្មោះបេធីនឹងអាយុ36ឆ្នាំជនជាតិថៃនិងឈ្មោះពីជីឡាយជីឡាយុនសងភេទប្រុសអាយុ26ឆ្នាំពីអមចាស់សឡងឈ្មោះវត្តណាលីរនៅភូមិស្មៃដែងភូមិស្មៃតូច គុំទឹកល្អត្រង់ព្រៃនៅខេត្តប្រសិនបានបាទបាទជួបនេសាទដែលជាជននគ្រោះខាងលើជាទូនេសាទធនធំប្រភេត BR ដែលមករត់10ពុតតែ4រនាមដាវឡុងជាកម្មសិទ្ធិរបស់ឈ្មោះហេងទេប្រុសរនៅត្រង់ទាំងហៅបានរនៅទូកម្មករសរុបមានចំនួន5នាក់កម្មករទូដែលបាត់បង់ជីវិតនោះមានឈ្មោះទី1ជឿងសាន់ ពេលប្រុសអាយុ26ឆ្នាំទី2ហួររ៉ាប៉ោងអាយុ15ដល់18ឆ្នាំនិងទី3ឈ្មោះទុកទៀនពេលប្រុសអាយុ15ឆ្នាំបានពួកគេទាំង3នាក់ជាកម្មករទូរត្រូវបានបាត់បង់ជីវិតទៅហើយបាទបាទលោកកំហៃខាងនៃរួចរស់មានជីវិតមានពីរនាក់ដែលជាកម្មករទូកនេសាទហ្នឹងតើគាត់បាននិយាយប្រាប់ពីដំណើររឿងថាមូលហេតុបានបុកបណ្ដាលឲ្យលិចអញ្ចឹងហើយជនរងគ្រោះទាំង3នាក់ផ្សេងទៀតដែលបានស្លាប់ហ្នឹងគេរកឃើញវិញហើយឬក៏យ៉ាងម៉េចបា
ថាគណៈពេលពួកគេកំពុងតែនិស្សិតតំណាក់មួងរួចហើយខាងកូនឯទូកហ្នឹងបានចូលសម្រាប់ក្នុងក្លុកក្នុងក្រែងគេហៅក្រែងទូកក្នុងទូកហ្នឹងបាទហើយខ្លួនគេជាតែកងនឹងតែកងបំរុងហ្នឹងក៏តាំងអង្គុយនៅលើខាងមុខហើយដើម្បីបញ្ជាទូកគណៈពេលនោះមានសឡង់មួយអូបាបានមកដល់ហើយបញ្ឆិតនៅអូតាក់មួងទូករបស់ខ្លួនប៉ុន្តែក្រោយពីតាក់ហើយសឡង់មិនព្រមចូលនោះទេដោយថាសឡង់បន្តធ្វើឲ្យអាខ្សែមួងតាក់ជាមួយសឡង់ហ្នឹងអូគួយចលអ៊ូចទូករបស់គេចូលចូលក្រោមសម្ដងបាទបាទអញ្ចឹងធ្វើឲ្យអ្នកនៅក្នុងគ្រុបទូកនោះក្នុងក្រែងទូកនេះក្រែងទូកហ្នឹងបានថាថតចេញអត់ទាន់ទេបាទអញ្ចឹងបានទឹកហ្នឹងបានគួយចូលក្នុងអាកន្លែងចំណុចមួយនេះជាចំណុចម៉ាស៊ីនមកអូចូលក្រោយថាប្រអប់លេងម៉ាស៊ីននឹងជាប់កាំងនឹងឲ្យស្លាប់នៅក្នុងទូកតែម្ដងអូបាទអរគុណហើយអញ្ចឹងសម្រាប់ការសំណងក៏ដូចជាខាងភៀកគីដែលសឡងអ្នកបុកលិចហ្នឹងគេចាត់ការឬក៏សមត្ថកិច្ចលោកមានវិធានការយ៉ាងណាដែរទៅបាទចំណុចនេះតែខាងលើនេះសមត្ថកិច្ចប៉ូលីសស្រុកស្រែអំបិលបានធ្វើការបញ្ជាក់អ្នកពាក់ព័ន្ធនឹងតែពីណាដែលជាជនបង្កនោះត្រូវបានខុសខ្លួននៅស្រុកស្រែអំបិលប៉ុន្តែអើសំណុំរឿងនោះមិនតាន់ដោះស្រាយយ៉ាងណាទេបាទរងចាំតុលាការខេត្តកោះកុងជាអ្នកចាត់វិធានការបាទជុំវិញកាលនេះបាទលោកសុខាជុំវិញកាលនេះខាងលើនេះជូនទៅព្រោះបាទសំណុំអំពាវនាវដល់មន្ត្រីអនុវត្តច្បាប់មេតាពន្យល់ការដោះស្រាយតាមផ្លូវច្បាប់និងរកជួយយកជួយរកចិត្តធម៌ដល់គណៈកម្មការក្រីក្រទាំង3នាក់នេះផងបាទហើយសូមឲ្យពោលថាចំណុចកើតហេតុនៅខេត្តប្រាសេនោះអញ្ចឹងសូមស្នើឲ្យតុលាការខេត្តប្រាសេនពីបងវាយសំណុំរឿងមកខេត្តកោះអាមកខេត្តទៅនៅវិញខ្ញុំទៅខេត្តកោះកុងព្រោះថាជឿនក្នុងគ្រួមមានក្នុងលទ្ធភាពនៃការតវ៉ាឬឡើងទៅបណ្ដឹងនៅខេត្តកោះកុងវាជាខេត្តឆ្ងាយពីខេត្តទៅទៅទេបាទសូមអរគុណសូមជម្រាបលាលោកកំហៃបាទសូមអរគុណសូមជម្រាបលាបាទបាទបាទចុងក្រោយជួបជាមួយលោកលោកប៊ុនធឿនប៊ុនធឿននៅបន្ទាយមានជ័យបាទលោកប៊ុនធឿនជំរាបសួរ
លោកមន្តឿនហៅលោកជំរាបសួរលោកបត្រានិងលោកសខាបាទបាទលោកមន្តឿនមានអ្វីរាយការណ៍ពីបន្ទាយមានជ័យបាទថ្ងៃនេះខ្ញុំមានព័ត៌មានដែលត្រូវជម្រាបជូនគឺឯកឧត្តមកូគុំសេរីអភិបាលខេត្តបន្ទាយមានជ័យបានកោះពីព្រមដល់ទៅជីវរដ្ឋអាជីវកម្មដែលសាងសង់ផ្ទះដូចជាលក់ដូរនៅលើចិញ្ចើមផ្លូវជាងសាសនៅតាមស្រីសុភ័ណ្ឌដែលលក់លើទ្រង់ផ្លូវដល់ប៉ះពាល់ដល់សំណប់ស្នុកខេត្តត្រូវគម្រោងជាការរៀបចំឡើងវិញដែលធ្វើឡើងនោះការពីជាថ្ងៃទី24ខែមករាឆ្នាំ2013នៅតាមជុំក្លាខេត្តបន្ទាយមានជ័យក្រោយពីឆាកបានជំនួយខេត្តបន្ទាយមានជ័យបានរៀបការថានៅក្នុងខេត្តបន្ទាយមានជ័យមានប្រព័ន្ធសុខក្រុងហើយបើនិយាយពីស្រុកស្រីសុភ័ណ្ឌគឺមានតែជាក្រុងមួយក្នុងទីរួមខេត្តដែលដែលមានទីជំនួយហើយមានការអភិវឌ្ឍន៍ច្រើនតែមានការសាងសង់ដូចជាផ្ទះសំបែងមួយចំនួនបានសាងសង់ទៅលើរំលោភដូចជាផ្លូវដូចជាមានការលក់ដូរនោះក៏មានលោកលោកដូចជានៅផ្លូវដែរដែលធ្វើឲ្យជាខ្សែនោះគឺឆាសេរីផុនតែម្ដងដែលក្រុមហ៊ុនសាហ្នឹងអាជីវករនោះក៏លក់លើទ្រង់ផ្លូវដែលធ្វើឲ្យប៉ះពាល់ដល់ធ្ងន់ធ្ងរដូចជាប៉ះពាល់មុខមាត់ខែផងដែរបាទក្នុងពិធីនេះឯកឧត្តមគង្គសេរីក៏បានលើកឡើងថានៅខេត្តបន្ទាយមានជ័យគឺបើនិយាយទៅការទីភារកិច្ចអភិបាលខេត្តមុនគឺក៏ដូចដែរច្រើនណាស់ចំពោះឯកឧត្តមអភិបាលខេត្តមុននោះបានដូចជាបានមានការអភិវឌ្ឍន៍មានការរីកចម្រើនផ្ដល់ទុកដល់ស្នាដៃកូនចៅដល់បានឃើញផលិតផលជាច្រើនហើយខេត្តនេះក៏មានមានតំបន់ដូចជាប្រាសាទបន្ទាយឆ្មារដូចជាប្រាសាទបន្ទាយទ័ពនិងដែលស្ថិតនៅក្នុងស្រុកថ្មពួកនិងតំបន់គេចរអាចជាស្មោឲ្យស្រុកខំស្រុកនេះដែលជាអាចជាជាជាអន្តរជាតិបានគួររំលឹកថាអៃដាំក្នុងវិធីនេះក៏បានលើកឡើងថាតែការងារមួយចំនួនដែលត្រូវកែសម្រួលឡើងវិញដូចជាការសាងសង់ផ្ទះរំលោភលើចំណីផ្លូវឬក៏លក់ដូរនៅលើចិញ្ចើមផ្លូវដូចជានៅសាស្ត្រាចារ្យភ័ណ្ឌដែលជាកលលក់ដូរលើទ្រង់ផ្លូវឲ្យធ្វើឲ្យប៉ះពាល់សំណាក់ស្ងប់នឹងមុខមាត់ខេត្តនោះហើយខេត្តត្រូវតែមានវិធានការបញ្ហានេះឡើងវិញជាថាឲ្យខាងនគរថាបានពាក្យពន្ធត្រូវតែមានវិធានការរៀបចំសំណាក់ស្ងប់ឲ្យបានល្អនឹងទុកឲ្យមានភាពយូរថ្ងៃគ្មានសំណាក់ស្ងប់បែបនេះដែរហើយគួរមើលថានៅពេលដែលកិច្ចខាងកិច្ចប្រជុំនោះទោះជាអាជីវករលក់ដូរនៅលើទ្រង់ផ្លូវនៅសាស្ត្រាចារ្យភ័ណ្ឌទទួលសុំឲ្យការលក់ដូរនឹងឲ្យមានការទុកចំណីផ្លូវ2ម៉ែត្រសម្រាប់ការចេញចូលរថយន្តឬក៏គញាគ្នារហូតដល់អាណត្តិដាច់សារអាណត្តិសាររយៈពេល3ឆ្នាំទៀតយ៉ាងណាក៏ដោយកម្មការចម្ពោះឯកឧត្តមអភិបាលខេត្តនេះនៅតែតែមិនហូរជាប់ថាត្រូវតែរស់រើនឹងកលែងជីវរដ្ឋដែលលក់ដូរលើទ្រង់ផ្លូវនៅសាធារណៈផលនៅធ្វើយ៉ាងណារស់ទីតាំងថ្មីមិនឲ្យទុកឲ្យមានបញ្ហាដំណាប់ស្ទាត់រញ៉េរញ៉ៃបែបនោះទេដែលជាមុខមាត់ខេត្តនៅពេលខាងមុខការអាណត្តិនេះលោកមកធ្វើការមានអាណត្តិនេះលោកមកធ្វើមកពីមើលទេតាមចំពោះព័ត៌មាននេះបានទៅចាប់ណាស់ខាងលោកអត្រាក៏មកគុំជុំអរគុណរៀបលៀលោកប៊ុនធឿនបាទបាទទូរទស្សនិកជនជាទីមេត្រីពេលនេះសូមអនុញ្ញាតសម្រាប់ប្រភេទសិនបន្តិចទៀតភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមបណ្ដាខេត្តនិងព័ត៌មានផ្សេងៗបន្តិចទៀតបាទសូមអនុញ្ញាតសម្រាប់ប្រភេទសិន